បន្តិចណាតាក់ទងទៅនឹងការរៀបចំរោងកណ្ដូបនេះបញ្ជាក់ថារោងកណ្ដូបនេះมันអាស្រ័យទៅលើបងចង់ធ្វើដែកឈើឬក៏អាស័យទេសំខាន់បងច្នៃប្រឌិតតាក់ទងទំហំណាទំហំនៅខាងបងតើបងធ្វើទៅតឹងប៉ុន្មាន2ម៉ែត្របដោយ3ទៅតឹង2បដោយ4ទៅតឹង2បដោយ6អាស្រ័យលើការរៀបចំរបស់បងប្រុសស្រីប៉ុន្តែសម្រាប់ខ្ញុំខ្ញុំធ្វើទៅតឹងតែ1ម៉ែត្រកន្លះបដោយ2ម៉ែត្រហើយកម្ពស់ខ្ញុំធ្វើ2ម៉ែត្របងឃើញនេះខ្ញុំធ្វើស្លាបដូចយើងស្នាក់នៅផ្ទះយើងទៅចេញចេញទៅខាងនេះក៏កន្លះម៉ែត្រចេញទៅខាងនេះក៏កន្លះម៉ែត្រអាមកខាងនេះក៏1ម៉ែត្រអកន្លះម៉ែត្រទៅខាងនោះក៏កន្លះម៉ែត្រអញ្ចឹងភ្លៀងអត់សូវសាចដល់ដែរបាទហើយខ្ញុំនេះខ្ញុំធ្វើដាក់ស្បៃទាំងអស់ខ្ញុំធ្វើដាក់ស្បៃទាំងអស់បាទអញ្ចឹងខ្ញុំធ្វើដាក់ស្បៃទាំងអស់ហើយឥឡូវនេះឈើអាដៃចាស់ចាស់ហ្នឹងគឺយើងធ្វើអស់ហើយបាទហើយក៏យើងបានសំខ្លះទៅក៏យើងបានទិញថ្មី40ដើម50ដើមទៀតយកមកធ្វើទៀតបាទយើងធ្វើបន្ថែមរហូតដល់20រោងបាទយើងធ្វើដល់20រោងអញ្ចឹងបងប្អូនឃើញហើយនេះគឺជាសកម្មភាពនៅក្នុងការធ្វើរោងកណ្ដូបហើយខ្ញុំធ្វើពីដែកលឿនហ្មងណាធ្វើពីដែកលឿនហើយដោយសារអីពងកណ្ដូបខ្ញុំនៅនោះចូល20គីឡូហើយខ្ញុំត្រៀមភ្ញាស់ណាអញ្ចឹងមួយរោងខ្ញុំដាក់រហូតដល់3ទៅ5គីឡូបាទអញ្ចឹង3ទៅ5គីឡូអង្គឃើញនេះមួយរោងប៉ុណ្នេះបងដាក់ដល់5គីឡូក៏បានដែរណាដាក់ដល់5គីឡូក៏បានដែរប៉ុន្តែសំខាន់បំផុតគឺបងប្អូនត្រូវចេះរៀបចំអញ្ចឹងបានថាបងប្អូនពេលខ្លះគ្រាន់តែមើលអត់ទាន់ចេះធ្វើទេអញ្ចឹងពេលខ្លះទៅយើងមានការប្រឹក្សាយើងមានការ chat សួរបន្ថែមទៅយើងយើងច្បាស់ហើយនៅក្នុងហ្នឹងណាមកនេះគឺធ្វើហើយហើយអានេះយើងត្រៀមដាក់ភ្ញាស់ទៀតហើយអានេះគឺយើងប្រមូលផលហើយអានេះក៏យើងប្រមូលផលហើយដែរយើងប្រមូលផលហើយយើងបានពងច្រើនណាអានេះក៏យើងប្រមូលផលដែរឥឡូវយើងឃើញនេះសរៀបចំភ្ញាស់ហើយមកកតោនេះមកកែស្នោនេះខ្ញុំដាក់ចូលមក1គីឡូហើយ1គីឡូនេះ1គីឡូសពេញពេញហ្នឹងនេះនេះ1គីឡូបាទអានេះខ្ញុំគ្រងដាក់2 2គីឡូមកកែស្នោនេះបាទ2គីឡូឬក៏យ៉ាងតិច1គីឡូកន្លះហើយមើលចាំជាក់ស្ដែងហើយនេះពងកណ្ដូបដែលយើងត្រៀមភ្ញាស់តទៀតនេះពងកណ្ដូបដែលយើងភ្ញាស់តទៀតណាបាទនេះចូលជាង10គីឡូទៀតពងកណ្ដូបចូលជាង10គីឡូទៀតយើងដាក់ភ្ញាស់ដោយសារយើងបរិរោងថ្មីអានេះយើងអានេះយើងដាក់ភ្ញាស់ហើយដាក់អញ្ចឹងធុងខ្មៅអញ្ចឹងយើងដាក់អញ្ចឹងមកយើងគ្របពីលើអញ្ចឹងមកហ៎បាទហ្នឹងគឺសិតតែភ្ញាស់ហើយខ្ញុំចែកម្លែកផ្លែកៗណាអញ្ចឹងពុកម៉ែបងប្អូនដែលស្រឡាញ់វិស័យកសិកម្មអាចមើលវីដេអូកសិដ្ឋាន400ហើយជាយាមបន្ថែមហើយជាពិសេសគឺការតាំងចិត្តហើយនិងការប្រឹងប្រែងបាទហើយខ្ញុំចែកវីដេអូជាប្រចាំហើយដើម្បីទទួលបានវីដេអូថ្មីថ្មីកុំភ្លេចចុច like ហើយនិង follow បាទហើយ share ដើម្បីទទួលបានវីដេអូថ្មីរបស់ខ្ញុំបន្តបន្តទៀតបាទនោះដាំចកបងប្អូនក្នុងស្រីបផ្លោកតកួនបាទ blueberry raspberry blackberry បាទ raspberry ហើយនិង mulberry បាទយើងយើងឆ្នៃនៅក្នុងការធ្វើណាបាទហ្នឹងអរគុណធ្វើឲ្យដាំដុះដំណាំផ្លែឈើបាទហើយនេះក៏យើងថែមមកដើមដើមធ្វើបក្រុងបាទនេះដើមបក្រុងបក្រុងដើមមានបក្រុងវល្លិបក្រុងដើមណាយើងឆ្នៃបន្ថែមដើម្បីដាំឲ្យបានក្រុមការងារហូបបាទនិយាយត្រប់ដំណាំអីផ្សេងផ្សេងនៅក្នុងទីនេះគឺចម្រោះណាបាទអរគុណ។